ខ្ញុំបានសូមអនុញ្ញាតអានជូននៅសមាជិកគូប្រកួតវិលជុំសន្សំបន្ទុកដើម្បីដណ្ដើមខ្សែក្រវ៉ាត់គូបូតារដូវកាលថ្មីជុំទី3សប្ដាហ៍ទី6បង្គុលក្រហមគេស្លៀកខោពណ៌ក្រហមវ័យបច្ចុប្បន្ន23ឆ្នាំកម្ពស់1.70ម.ទម្ងន់63គីឡូកន្លះមានស្រុកកំណើតនៅភូមិតាលីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបទពិសោធន៍សម្រាប់ការប្រកួតដែលធ្លាប់ឆ្លងកាត់134ដង111ដងឈ្នះ22ដងចាញ់1ដងស្មើធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀន66ដងប្រកួតចុងក្រោយជួបនឹងកីឡាករថៃកូឡាប់ដាំឈ្នះដោយពិន្ទុថ្វាយបង្គំគ្រូរបៀបប្រលាក់ពតសីមាគ្រូបង្វឹកគឺលោកញើម៉ាគេវឹកហាត់នៅក្នុងក្លឹបតាលីដំរីមានរិទ្ធអរលោកលោកស្រីនេះកញ្ញាសូមស្វាគមន៍និងផ្ទះដៃជូនអ្នកប្រដាល់កម្ពុជាដែលមកពីខណ្ឌដង្កោដំរីភ្លុកពីគៀតផលសពភួនគូទី3គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាសម្រាប់ឆ្នាំ2019ទឹកទី1រ៉ុនវ៉ាន់បាទទស្សនិកជនជាទីមេត្រីចាប់ផ្ដើមឲ្យគូរន្ធត់គូជក់ចិត្តគូចង់ដឹងគូចង់ឮបាទខាងណាឈ្នះខាងណាចាញ់ហ្នឹងគឺដល់ហើយបាទសភ័ណ្ឌជាមួយហ្វានីមិតហ្វានីមិតថៃពណ៌ខៀវខោក្រហមកម្ពុជាខោក្រហមផលសភ័ណ្ឌពីប្រកួតផលសភ័ណ្ឌឈ្នះមួយចាញ់មួយមាន4ពិន្ទុហ្វានីមិតពីប្រកួតមិនដែលស្គាល់ចាញ់ឈ្នះទាំង2ដងស៊ីសន្លប់កម្ពុជាទាំង2ដងស៊ីចាន់ប៊ុនហឿនសន្លប់ស៊ីរិទ្ធផូលូសន្លប់ទៀតវ៉ានីមិតនេះវាយមិត្តភាពមិនមែនទេបាទខ្សែក្រវ៉ាត់មកសាហាវហ្មងបាទឥឡូវចាំមើលជួបសភ័ណ្ឌផងតែបើជួបគ្នាមិត្តភាពជាមួយសភ័ណ្ឌហ្នឹងគឺជួបគ្នាអស់ចិត្តហើយផលសភ័ណ្ឌគេហៅថាការកម្ដៅសាច់ដុំនេះជាមិនញើតវ៉ានីមិតទេតែពេលវាយខ្សែក្រវ៉ាត់គូបូតាឃើញវ៉ានីមិតដាក់ខ្វៀដាក់ខ្វៀបាទបាទដូចចង់ញើតវ៉ានីមិតមែនគាត់តែមិនទាន់មើលស្រាលទេណាទស្សនាបន្តទៀតបាទឥឡូវចាំមើលបាទអើ6ពិន្ទុជួប4ពិន្ទុបាទទាត់ទៅទាត់មកកញ្ចឹងកបាទឥឡូវនេះក៏សូមជម្រាបជូនសម្រាប់ផលសិផាន់បាទអំណោយរបស់អាដាមកែបចុតិមាបាទតំណាងរាជមណ្ឌលភ្នំពេញនិងលោកជំទាវជុំសាមិនព្រមទាំងក្រុមគ្រួសារបានជួយសង្វៀនវឹកហាត់ទំហំ6ម៉ែត្រ4ជ្រុងសម្ភារៈវឹកហាត់ខោនិងអាវសរុបថវិកា3500ដុល្លារដល់ក្លឹបប្រដាល់តាលីដំរីមានរិទ្ធបាទសូមអរគុណដល់បាទអាដាមបាទកែបចុតិមានិងលោកជំទាវបាទជាបន្តក៏មានលោកវើកសមឿនក្រុមប្រឹក្សាខណ្ឌកំពូលជួយផ្ដល់ដល់ក្លឹបតាលីតម្រៃមេរិត100ដុល្លារផងដែរឧបត្ថម្ភដល់ផលសភ័ណ្ឌឈ្នះ100ដុល្លារបាទអូយបាទសភ័ណ្ឌបាទសភ័ណ្ឌមានប្រាក់លើកទឹកចិត្តរាល់តែសប្ដាហ៍បាទឲ្យតែមានការប្រកួតបោះផលសភ័ណ្ឌបាទហើយក៏មានបាទអរគុណប៉ានិងម៉ាក់នៅកោះចងបាទបានជួយឧបត្ថម្ភ50ដុល្លារដល់បង្គុលក្រហមផលសភ័ណ្ឌទៀតហ่าមកមួយដែរ50ដុល្លារទៀតបាទហើយផលសភ័ណ្ឌអរិយបាទជាប្រាក់បាទឧបត្ថម្ភដល់ផលសភ័ណ្ឌជាប្រាក់លើកម្លាំងចិត្តផលសភ័ណ្ឌបាទយើងផលសភ័ណ្ឌលើកនេះប្រគួរត្រូវតែជ្រះតែបើចាញ់ក៏អត់ដឹងដែរបាទបាទសំខាន់លើតិចនិចនឹងបទពិសោធន៍របស់កីឡាករទេបាទតាខៀវគេបទពិសោធន៍តិចនិចគេល្អជាងគេផ្ដួលយើងបានគេល្អហើយបាទយើងដូចគ្នាតែសំខាន់ហ្វានីមិតអត់តន់ស្គាល់ចាញ់ទេបាទពីប្រគួតឥឡូវនេះផលសភ័ណ្ឌទាត់ក្រោមបាទច្បាប់ទាត់ក្រោមទៀតពីជើងមកផលសភ័ណ្ឌអូផលសភ័ណ្ឌមើលទៅហាក់ដូចជាចង់បំបែកកងរបស់ហ្វានីមិតហើយប៉ុន្តែតាធ្លាយមិនធ្លាយមិនដឹងទេបាទធ្លាយមិនធ្លាយមិនដឹងទេសំខាន់លើហ្វានីមិតទប់រួចមិនរួចតែប្រយ័ត្នតាទាត់ក្រោមអត់មើលលើបាទប្រយ័ត្នកែងបាត់របស់ហ្វានីមិតទៅលើវិញអាចណាសភ័ណ្ឌបាទពូលូចាញ់ហើយនៅតែផលសភ័ណ្ឌអូយដរិចឆ្វេងកែងស្ដាំល្អណាស់របស់ផលសភ័ណ្ឌបាទគាត់ឆ្វេងចាប់ទឹកទី1ចាប់ទឹកទី1បាទហើយចាំមើលបាទ3ពិន្ទុបាទ2នាក់នេះគឺត្រូវការជ្រះមែនតើផលសភ័ណ្ឌគឺសំខាន់ជាងហ្វានីមិតទៅទៀតបាទបាទផលសភ័ណ្ឌគេមាន4ពិន្ទុគេត្រូវការឈ្នះបាទបាទសិនជាផលសភ័ណ្ឌបាទចាញ់ទេគឺយ៉ាប់បោះធុនចន្ទៈហើយយ៉ាប់ហើយបាទធុនចន្ទៈមាន6ហើយចាន់ប៊ុនហឿនមាន7បាទបាទ
ឥឡូវការប្រកួតចូលរៀបផលសពតត្រូវយកឈ្នះដាច់ខាតបាទត្រូវតែឈ្នះបើចាញ់ទៅយ៉ាងចាញ់ចាប់របស់ធុនចន្ទៈហើយបាទធុនចន្ទៈតមកប្រកួតទៀតបាទនៅប្រកួតទៀតតអាវត្តមានធុនចន្ទៈបាទដើរចូលតាប៉ុននេះគុំណាអូយបាទអូយបាទបាល់ផុតកែងត្រាប់ទុកអាយអើយមិនហើយបាទមួយក្រាប់ផុតទៅមុនមួយជើងជួយផុតទៅមុនជើងវិញផុតបាទបាល់នេះមានស៊ូដែរបែបទប់រួយមិនរួយអាយអើយអូបន្តវ៉ាត់ជើងហឺតាទៀតអូសពតទៅប្រកកាត់ជើងបាទវ៉ាត់វិញដកថយបាទដកថយបាទមួយជើងចលោសិនបាទសពតបានលោកបឹងសមុទ្រឧបត្ថម្ភ100ដុល្លារវៃដាច់ផ្កាហើយបានអាយអាដាមកាប់យកទៅមកជួយក្លឹបអស់8000ជើងដុល្លារទៀតមួយជើងប៉ុនបាត់ហើយមួយជើងអើយអើយអត់អីទេតទៀតមួយជើងប៉ុនសពតបាច់កង់ហើយកង់វ៉ានីវិតគាត់ប៉ុនសពតអត់អាគាត់ជួយជួយប៉ុនសពតបាទមួយជើងវ៉ានីវិតអូហូយមួយជើងជួយប៉ុនសពតវ៉ានីវិតថ្ងៃនេះលាក់ឆុងមើលឬយ៉ាងម៉េចនឹងអូយស៊ូបានមកមួយជើងស្ដាំទៅវិញមកបាទមួយនាទីទៀតអាចស្លាប់ដែរណាបើវាយត្រូវគោដៅបាទមួយជើងវ៉ានីមីតមួយជើងជួយប៉ុនសពនបាទបោះមួយទៅមួយមកបាទមួយជើងវ៉ានីមីតបាទបងប្អូនកងទ័ពយើងថាសុខសាន្តមួយមុនចាប់ប៉ុនសពនរូបមុនចាប់បងប្អូនសពនគេហៅថាក្បាច់ចាស់មិនផ្លាស់ប្ដូរបាទមិនព្រួយខ្លួនចាស់ទេកន្លែងណាមកទៅមកទៅកន្លែងណាយ៉ាប់ធុនចន្ទៈវិញណាឈួយបាទបាទចាប់បានហើយទុំរកមុខធុនចន្ទៈបាត់ទៅហើយបាទធុនចន្ទៈមិញខ្ញុំភ័យអបាទ10បាត់ទៅហើយសອບគ្រប់ជើងមិនទៅមុខមិនទៅមិនទៅទ្រូងបងបងនៅបញ្ជាការដ្ឋានអង្គរៈនាយទាហានពលទាហានកងយុទ្ធពលខេមរៈភូមិន្ទបាទបាទកងរាជអាវុធហត្ថបាទកងនគរបាលជាតិដែលប្រចាំការនៅទិសប្រាសាទនៅព្រំដែននោះគេថាពេញចិត្តណាគូនេះបាទបាទពិសេសបងប្អូនទូទាំងប្រទេសនៅក្នុង Facebook Comment ឲ្យកម្លាំងចិត្តពលសពតមែនទេបាទមែនទេណាអូសពតគេបានជម្រាបជូនហើយថាគេប្រឹងប្រែងអស់សមត្ថភាពយប់នេះបាទតែម្ដីនេះគឺថាធុនចន្ទៈមានតែមាត់លេបគឺប៉ុន្តែនេះសើមកប្រកួតចុងក្រោយបាទចាំឡើយនេះលេបលេប100ដុល្លារពីលោកបឹងសមឿនបើកប្រាវបាទបាទ50ដុល្លារទៀតពីសូមអបអរសាទរបាទ250ដុល្លារគាត់ប្រាក់ឧបត្ថម្ភដែលបានផ្ដួលឲ្យដៃគូសន្លប់នៅក្នុងទឹកទី2បាទអញ្ចឹងបាទអ្នកឧបត្ថម្ភដល់ផលសុភ័ណ្ឌបាទគឺមិនខកបំណង